សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដូចតទៅឃើញគេតារាល្បីសង្សាតាញ់ម៉ូមិនហ៊ានអង្គុយក្បែរទើបអាំធ្វើរឿងមួយនេះដាក់វិញកាលពីម្សិលមិញពិធីបុណ្យសពរបស់តាញ់ម៉ូត្រូវបានរៀបចំធ្វើឡើងដោយទិដ្ឋភាពយ៉ាងសោកសង្វេគខ្លាំងមែនទែនដោយមានវត្តមានសំណាក់ក្រុមគ្រួសារនិងមិត្តភក្តិល្អៗមកចូលរួមវិញ្ញាណក្ខន្ធទាំងទឹកមុខក្រៀមក្រំស្ទើរគ្រប់គ្រប់គ្នាជាមួយគ្នានេះដ
ក្នុងនោះក៏មានវត្តមានបឺតដែលជាសង្សាររបស់តាញ់ម៉ូផងដែរប៉ុន្តែអ្វីដែលធ្វើឲ្យគ្រប់គ្នាឃើញវីដេអូមួយនោះហើយរំជួលចិត្តគឺពេលបឺតព្យាយាមប្រកែកមិនព្រមអង្គុយលើកៅអីស្មើនឹងអាំនិងអ្នកផ្សេងទៀតទេព្រោះគិតថាពួកគេទាំងនោះសុទ្ធតែជាតារាល្បីៗខ្លួនត្រឹមជាបុរសសាមញ្ញម្នាក់ទើបបឺតធ្វើជារឹកពៀរំកិលដើរថយចេញអង្គុយផ្ទាល់ឥតវិញតែក្នុងនោះតារាស្រីអាំក៏បានចាប់ដៃហៅឲ្យរូបលោកបោកអង្គ